ពិធីបំពាក់ឋានន្តរស័ក្តិនីតិហ៊ានតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំក្រុមការយកចិត្តទុកដាក់របស់ឯកឧត្តមឧត្តមសេនីយ៍ត្រីសំសុនមេបញ្ជាការតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំដល់នីតិហ៊ាននិងពលទ្ហានក៏ដូចជាការលើកទឹកចិត្តដែលបានពុះពារខិតខំបម្រើជាតិមាតុភូមិទើបមានការតម្លើងឋានន្តរស័ក្តិជូនដល់នីតិហាននៅក្នុងតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំថ្ងៃទី26ខែសីហាឆ្នាំ2019ពិធីបំពាក់ឋានន្តរស័